មានទំហំធំមានមុខងារច្រើនផ្ដល់នូវភាពងាយស្រួលដល់ការប្រើប្រាស់ជាប្រចាំថ្ងៃនេះគឺជាទូទឹកកកម៉ាក Samsung ស៊េរីថ្មីដែលមានលេខ model RS48A4000M9 ដែលវាមានចំណូលរហូតដល់511លីត្រជាមួយនឹងការរចនាម៉ូដបែបសាមញ្ញក៏ប៉ុន្តែទាន់សម័យបំផុតអមជាមួយនឹងដៃកាន់បើកយកនៅខាងក្នុងផ្ដល់នូវភាពងាយស្រួលនៅពេលដែលលោកអ្នកធ្វើការបើកយកជាមួយនឹងម្ហូបអាហារនៅខាងក្នុងទូផ្ទៃខាងមុខរបស់ទូទឹកកកមានភ្ជាប់មកជាមួយនឹង LED display ដែលផ្ដល់នូវភាពងាយស្រួលដល់លោកអ្នកនៅពេលដែលលោកអ្នកចុចកំណត់មុខងារនិងមើលពីសកម្មភាពរបស់ទូទឹកកកដែលដំណើរការនៅក្នុងទូទឹកកកមួយនេះសមត្ថភាពពិសេសរបស់ទូទឹកកកមួយនេះគឺមានទ្វារ4ដែលមានផ្នែកត្រជាក់នៅខាងលើនិងផ្នែកកកនៅខាងក្រោមជាមួយនឹងធ្នើត្រូអាវ៉ាន់ជាមួយនឹងប្រអប់ដាក់អាហារធំទូលាយធន់នៅក្នុងការប្រើប្រាស់បច្ចេកវិទ្យា Twin Cooling Plus ផ្ដល់នូវភាពត្រជាក់បានសព្វល្អពេញក្នុងទូទឹកកកដែលធ្វើឲ្យម្ហូបអាហារនៅតែស្រស់បានយូរដូចជាទៅទិញមកពីផ្សារថ្មីៗអញ្ចឹងបច្ចេកវិទ្យា Digital Inverter ដំណើរការស្កាត់ល្អនិងជួយសន្សំសំចៃភ្លើងបានច្រើនជាងមុនទាំងអស់នេះហើយគឺជាបច្ចេកវិទ្យាទំនើបដែលមាននៅក្នុងទូទឹកកកមួយនេះសម្រាប់លោកអ្នកដែលចង់បានទូទឹកកកដែលមានទំហំធំហើយមានតម្លៃសមរម្យលោកអ្នកអាចជ្រើសរើសជាមួយនឹងទូទឹកកកស៊េរីថ្មីរបស់ Samsung មួយនេះបានដែលធ្វើការរកទិញបាននៅតាមបណ្ដាសាខាទាំងអស់របស់ក្រុមហ៊ុន Sunsimexco សូមអរគុណជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ